ខ្ញុំក៏ហ្នឹងហើយដោយអំទូកឯងនៅមុខវាំងមានជនជាតិមកប្រមូលមកអីគឺអត់មានកំណត់ថាការប្រាហ្នឹងអត់នឹងអត់មានការតបស្នាតាមវិសុរយោមានច្រើនដាក់ទៅច្រើនតិចដែរតែគាត់យកដឹងគាត់ទៅវត្តវានអាចារ្យប្រាប់ដាក់តាមមុខខ្ញុំទៅខ្ញុំបាក់វិញខ្ញុំដាក់តាមមុខនិយាយបាច់ឲ្យវិញថាបើបងបងឲ្យដាក់រូបហើយយកក្នុងបងទៅព្រោះតែមានកន្លែងអីមួយសម្រាប់ពុកបោះចោលទៅក្នុងវត្តទាំងទូវត្តតែកម្មវិធីច្រើនយើងគួរតែយូរមួយដាក់ចោលបោសិនទៅហ្នឹងហើយបានទេអូវាប្រាតានេះចេះវាប្រាខ្ញុំជឿអាពេកនឹងផលទៀតណាតាមមុនអត់មកផលវ៉ាន់ឌីឥឡូវលើចាប់ផលអាពេកនឹងទៀតពុទ្ធីទៀតនិយាយមួយដល់តាមមកផែនហើយគឺដល់នេះគេមានតានឹងគេគួយនឹងកន្លែងនេះពេកនឹងផលណាទីមានអ្នកថ្មីផលងាប់អត់មានទេអេអត់ទាន់ផាត់ហើយយកទៅយកទៅអឺផកអីរំឥឡូវនៅទៅកាយនេះគេប្រកាសផ្សាយស្បាញ់នៅកាយចាណែលោកខាងខាងគេជឿវិមានអង់គ្លេសហ្នឹងរវល់អូនៅនៅអឺទីរំខាតហ្មងចូលចូលផកអីឈរអូយខ្លាចស្មៃថាជួយរកបុគ្គលិកណាបាទជួយមានជួយផងឡាយក្រាប់ទៅទីសួនកន្លែងបងកបបាទទៅទៅកាកទៅដល់ពេលខ្ញុំផងខាងគ្រប់ដល់ឡើងបើសិនជាឡើងលោដល់គេកំពុងតែកំពុងកសាងជាផ្សារយ៉ាងហ្នឹងបាទខាងខាងខាងកាក្លោជាលេខ3យកមកគ្រប់ពេញបានវាទៅតែមកជួយតែអោទីរ៉ាខ្ញុំទៅមកខ្ញុំទៅតែខ្ញុំមិនដឹងថាខ្ញុំមិនដឹងថាខ្ញុំមិនដឹងថាខ្ញុំបានបានអូនអើយអូយល្មមល្មមបានហើយខែងចិត្តដាក់ចិត្តខាងផងចាប់ហើយអូដល់ណៃដល់ណៃកាត់ទិសនាមអូផងអាចចាំបានតែគេនិយាយមួយលោកមានតែគេមិនដឹងអត់ស្មានមួយហ្នឹងហើយមានលក្ខណៈលំលំទេ2ម៉ោងផ្លូវហ្នឹងហ្នឹងហើយវិញសម្រាប់ជួបមិនថាដល់អត់ទេហ្នឹងអីក៏បានហ្នឹងទៅមានកន្លែងចុកហ្នឹងហើយកន្លែងហុកចុកផកស៊ីអញ្ចឹងទៅហ្នឹងហើយជិះរៀងផកស៊ីហ្នឹងហ៎ទៅណាអាកន្លែងនោះវាយើងគិតថាអញ្ចឹងហីប៉ុន្តែវាក្នុងវាបងណាសិលាហៅតាឡូនបាទអរគុណណាស់ហើយមានឯងស្មាតទៀតមកអូនសាប់តាសារណែចេះក្បាច់គុំមកកាយ៉ាតតែបាយអ្នកស្មាតទេណាខ្ញុំមានបាយគុំទៅតែបាក់ហើយសូបាក់ស្ដេចខ្ញុំតែតិចណាបាក់អីបាក់អីបើស្គាល់គ្រូខ្ញុំឃើញតែលើឈ្មោះគាត់ញាក់សាច់ដែរអូអូអូបាត់ទៅជួបគ្រូមិនដាច់គឺល្អណាស់ខ្ញុំនេះគាត់មកគ្រូទៅបញ្ហាអត់ទៅគ្រូទៅបញ្ហាបញ្ហាបងឯងគូណាក្រាន់ខ្លួនខ្ញុំហ្នឹងណាអូនឯងជួបមួយគាត់ឯងបានដូចតែអូនបើសំខាន់ក៏ឆ្នាអូនអ្នកខូចខ្ញុំអាយអាមួយនោះវាបំចប់ត្រង់មកទៀតស្អុយទៅក្នុងឆ្នាំមកតែមកមិនបានចឹងនេះតបាន